ថ្ងៃនេះយើងបន្តទៅចំណុចទី5ដែលតកតងសមីការ differential linear លំដាប់ទី2មេគុណថេ homogène លំដាប់ទី2នេះគឺចង់និយាយពី derivative ដែលខ្ពស់ជាងគេគឺ derivative ទី2បាទណាហើយមេគុណថេមានន័យថាមេគុណ y ហ្នឹងជាតម្លៃលេខអត់មានជាប់អីទេណាដល់ពេល homogène គឺអង្គខាងស្ដាំហ្នឹងស្មើស្មើ0បើសិនជាវាអត់ស្មើ0ទេគេដាក់ថាម៉េចមិន homogène អញ្ចឹងរបៀបដោះស្រាយរបស់វាគេដោះស្រាយតាមការប្រើប្រាស់សមីការសម្គាល់ដោយសមីការសម្គាល់របស់គេអាកន្លែង derivative ទី2យើងជំនួសដោយ r ការ៉េបាទណា derivative ទី1ជំនួសដោយ r ស្វ័យគុណ1ហើយបើអត់មាន derivative ទេគេយកតែមេគុណមកទេអូខេហើយលក្ខខណ្ឌគឺ a ត្រូវខុសពី0 b និង c អាចស្មើ0ក៏បានមិនស្មើ0ក៏បានស្រែកចិត្តវាប៉ុន្តែ a ត្រូវតែខុសពី0ទៅហេតុអីហ៎ដោយសារតែសមីការហ្នឹងគឺលំដាប់ទី2បើសិនជា a នឹងស្មើ0វាលែងមាន derivative ទី2បាត់ហើយកណ្ណាលែងមាន derivative ទី2វាលែងលំដាប់ទី2ហើយអញ្ចឹងហើយបានគេដាក់លក្ខខណ្ឌថា a ត្រូវតែខុសពី0ណាបើ a ស្មើ0វាទៅជាលំដាប់ទី1វិញបាត់ហើយអញ្ចឹងបន្ទាប់ទៀតយើងដោះស្រាយសមីការសម្គាល់អ្នកនរនេះកន្លែងដាក់ delta ស្មើនឹង b ការ៉េដក4ដង ac តែតាមពិតកន្លែងដោះស្រាយសមីការដឺក្រេទី2អ្នកនរគ្នាដោះស្រាយតាមណាក៏បានដែរតោះណាមិនចាំបាច់តាម delta ទេគាត់កន្លែងនេះគ្រូយក delta មកប្រើទេបើសិនអ្នកនរគ្នាដោះស្រាយតាមរបៀបផ្សេងក៏បានដែរយើងអាចដោះស្រាយតាមនេះខ្លះផលគុណកតាអីទៀតករណីពិសេសមានទៀតទេបាទតែឥឡូវតាមអីតាមទៅណាពេលយើងដោះស្រាយតែសំខាន់កន្លែងនេះគឺចង់ផ្ដោតទៅលើ3ករណីករណីទី1បើសិនជា delta ធំ0អញ្ចឹងមានន័យថាសមីការរបស់យើងមានឫស2ឫស2ជាចំនួនពិតហើយខ្ញុំតាំងដោយវាដោយ a អងហើយនិង a a2 អានេះគឺមិនមែនចម្លើយនៃសមីការ differential ទេកុំច្រឡំនេះ a អង a2 ណា a អង a2 គឺជាចម្លើយនៃសមីការសំសម្គាល់ហើយយើងនឹងប្រើប្រាស់ចម្លើយនៃសមីការសម្គាល់ដើម្បីទាញរកចម្លើយនៃសមីការ differential អញ្ចឹងចម្លើយរបស់វាទម្រង់ជា expo បូកគ្នាបែបនេះគឺ a អងដាក់លើ e នេះ a2 ដាក់លើ e នេះហើយភ្ជាប់ដោយមេគុណ2ដែលយើងអត់ស្គាល់គឺ a ហើយនិង b a និង b គឺជាមេគុណដែលយើងអត់ស្គាល់អញ្ចឹងគេតាំងវាដោយ a ហើយនិង b អូខេករណីទី2បើសិនជា delta នឹងស្មើស្មើ0ឬក៏យើងនិយាយម្យ៉ាងទៀតថាសមីការសម្គាល់នឹងដូចក្រេទី2ប៉ុន្តែនៅពេលយើងដោះស្រាយរកចម្លើយទៅមានចម្លើយតែមួយឬក៏ចម្លើយ2ប៉ុន្តែ2នឹងវាដូចគ្នាអញ្ចឹងនាំឲ្យទម្រង់នៃចម្លើយរបស់វាគឺបែបនេះគឺ ax បូកជាមួយនឹង b គុណជាមួយនឹង e ស្វ័យគុណ a0x a0x ហ្នឹងគេតាំងអានេះកន្លែងនេះភាសា l អង a2 វាស្មើគ្នាជាងគេតាំងដោយ a0 ទៅតោះនេះអឺទី3ករណីទី3គឺជាករណីដែល delta តូចជាង0ឬក៏ពេលយើងដោះស្រាយទៅគឺមានចម្លើយវាជាចំនួន complex 2ឆ្លាស់គ្នាឃើញទេពីរនឹងឆ្លាស់គ្នាគឺខុសតែសញ្ញាមួយបូកនិងមួយដកទេក្រៅពីហ្នឹងផ្នែកពិតនិងផ្នែកនិមិត្តអូសំទោសគូសេខុសឡើយនេះមិនមែនអីទេណាដាក់អីដាក់អីវិញបាទចង្កែដាក់អីវិញណាឡើយហ្នឹងបាទអញ្ចឹងបន្តមកទៀតកាលណាវាជាចំនួន complex 2ឆ្លាស់គ្នានាំឲ្យទម្រង់ចម្លើយនៃសមីការ differential ទម្រង់វាជាទម្រង់អនុគមត្រីកោណមាត្រដែល a a ហ្នឹងគឺចំនួនភេទដែលយើងអត់ស្គាល់តាំងវាដោយ a អញ្ចឹង a កុសបែបេតា x បេតាគឺជាមេគុណរបស់ e ចាំណាបេតាមេគុណរបស់ e បូកជាមួយនឹង b គឺជាមេគុណដែលយើងអត់ស្គាល់ដែរគុណជាមួយ sin នៃបេតា x ហើយគុណជាមួយនឹង e ស្វ័យគុណ alpha x alpha គឺផ្នែកអីផ្នែកពិតណា alpha x ហើយ AB ហ្នឹងតាំងពីលើរហូតដល់ក្រោម AB គឺជាចំនួនថេមួយដែលយើងអត់ស្គាល់យើងតាំងវាដោយ AB ជារបស់ R អូខេតើឥឡូវយើងមើលឧទាហរណ៍ទី1អឺដោះស្រាយសមីការ differential ណាអឺ y សកុងដក 5y ព្រាមបូកជាមួយ 6y ស្មើនឹង0អញ្ចឹងដើម្បីដោះស្រាយគឺដំបូងយើងត្រូវទៅសេវាទៅជាសមីការសម្គាល់សិនរួចហើយនៅពេលយើងដោះស្រាយសមីការសម្គាល់ហ្នឹងស្រែកលើយើងដោះស្រាយតាមណាក៏បាន delta ក៏បានតាមផ្សេងក៏បានដែរប៉ុន្តែពេលដែលរករឹសពេលដែលចេញចេញចម្លើយនៃរឹសរបស់វាមកវាអាចមាន3ទម្រង់នេះវាអាចមានរឹស2ជាចំនួនពិតវាអាចមានរឹសដប់ហើយវាអាចមានរឹស2ជាចំនួន complex ឆ្លាស់គ្នាដូច្នេះអាទម្រង់ចម្លើយរបស់វាក៏វាប្រែប្រួលទៅតាមនឹងដែរណាតាឥឡូវសមីការសម្គាល់បាទសមីការសម្គាល់យើងសេមិន derivative ទី2យើងចំនួនដោយ r ស្វ័យគុណ2ណាអញ្ចឹង r ស្វ័យគុណ2ដកជាមួយនឹង5 derivative ទី1គឺ r ស្វ័យគុណ1 ហើយអត់ derivative ហ្នឹងគឺអត់មានដាក់មកទេដាក់តែមេគុណបានហើយណាបែបនេះតទៅទៀតមកដល់ឡើងហ្នឹងគឺដល់សមត្ថភាពយើងម្នាក់ម្នាក់ហើយចង់ដោះស្រាយតាម delta ក៏ដោះទៅដោះស្រាយតាម x ផ្សេងក៏បានដែរណាឥឡូវតាម delta បើសិនខ្ញុំដោះស្រាយតាម delta ណា delta រូបមន្តរបស់វាគឺ b ការ៉េដក4ដង a AC ហើយបើយើងជួសចូលគឺ b របស់យើងប៉ុន្មានដក5ណាតែដកលើកជាការ៉េដក4ដង4ដងគឺរូបមន្ត4មានស្រាប់ a របស់វាប៉ុន្មាន1 c ប៉ុន្មានបាទ c 6ណាចឹងស្មើដកលើកជាការ៉េបូកចឹងវាបាន25ដក6 4ដង24ស្មើប៉ុន្មានស្មើ1ប្រយ័ត្នច្រឡំណាអានេះតម្លៃ delta តិចច្រឡំតម្លៃ A ណាធ្វើដល់តែប៉ុណ្ណឹងមានរក A ណាយកមកជួសចូល LED ឃើញអានេះមានតែមួយរឹសដប់នេះជួសចូលនេះណាអត់មែនទេអាហ្នឹងតម្លៃ delta មិនមែនតម្លៃរឹសទេណាយើងរកទៅរក A ដើម្បីយកជួសចូលនេះអញ្ចឹងក្នុងករណី delta ស្មើប៉ុន្មានស្មើ1មានន័យថាវាធំជាងជាង0អញ្ចឹងមានន័យថាវាមានចម្លើយ2ជាចំនួនពិតណាអញ្ចឹងយើងក៏ចាប់ដើមរកវាទៅអញ្ចឹងតែ A អងស្មើជាមួយនឹងដក B នឹងរូបមន្តណាដកឬការ៉េ delta នៅលើ 2A ហើយ B ជួសដោយប្រមាណដក5ដកគុណដកបូក delta ស្មើប៉ុន្មាន1 1ចេញរឹសមកបាន1 A ប៉ុន្មាន1អញ្ចឹង1គុណ2បាន2អញ្ចឹង5ដក1 4 4ចែកជា2បាន2 OK ឃើញរឹសមួយហើយបាទបាទរឹសទី2អឺរឹសទី2យើងគ្រាន់តែដូរសញ្ញាពីដងទៅបូកតែប៉ុណ្្នឹងទេណាបូកជាមួយរឹសការ៉េ delta នៅលើ 2a អញ្ចឹងស្មើនឹង5បូក1នៅលើ2ស្មើ3ហើយបន្តទៀតយើងទៅសេតម្រងចម្លើយរបស់វានឹងមកឲ្យជួសមកកន្លែង a អង a ដឺអ្នកនរគ្នាខ្ញុំបញ្ជាក់បន្តិចថា a អងនិង a ដឺនេះអ្នកនរគ្នាជួសអាណាមុនក៏បានដែរណាបើសិនយើងតាំងនេះ a អងយើងមាន2មុនដាក់2មុនទៅបើសិនយើងយើងតាំង a អងកន្លែងនេះបូកកន្លែងនេះដកក៏បានដែរមានតែរឹស2ហ្នឹង2និង3អាណាមុនអាណាក្រោយក៏បានអត់បញ្ហាទេណាអឺចឹងគេបាន y ស្មើគេ a e ស្វ័យគុណ a អង x បូកជាមួយនឹង b e ស្វ័យគុណ a 2 x ចឹងហ៎ចឹងអ្វីដែលយើងត្រូវជំនួសចូលជំនួសចូលនៅកន្លែងណាតែកន្លែង a អងនិង a 2ទេណាកន្លែងផ្សេងទុកដដែលតែស្ងៀមណាចឹងស្មើនឹង a e ស្វ័យគុណ a អងបានមិញ2ណាបាទ 2x បូកជាមួយនឹង b e ស្វ័យគុណ 3x ណាដែល AB ហ្នឹងគឺជាចំនួនថេដែលយើងអត់ស្គាល់ណាតាំងវាដោយ AB ជារបស់ A បាទអញ្ចឹងគេបានចម្លើយហើយប៉ុណ្ណឹងណាអញ្ចឹងដូចនេះ y ស្មើជាមួយនឹង a e ស្វ័យគុណ 2x បូកជាមួយនឹង b អឺ e ស្វ័យគុណ 3x ដែល AB ជារបស់ A OK តាតទៀតឥឡូវឧទាហរណ៍ទី2ណាអឺចឹងគ្រូឲ្យឧទាហរណ៍មួយទៀតដោះស្រាយសមីការអឺ y សកុងដក 6y ព្រាមបូកនឹង 9y ស្មើ0ម្ដងណាអញ្ចឹងធ្វើលំនាំដូចគ្នាទេអ្វីដែលវាខុសគ្នាគឺត្រង់ណា នៅពេលដែលវាចេញរឹសនៃសមីការសំសម្គាល់វាអាចចេញមកខុសគ្នាអឺប៉ុន្តែលំនាំរបស់វាគឺដដែលទេអញ្ចឹងដំបូងយើងសរសេរសមីការសម្គាល់បើនៅក្នុងសភៅពុំកន្លែងសមីការសម្គាល់ហ្នឹងគេអត់តាំង A ដូចខ្ញុំទេគេតាំង lambda ណាអញ្ចឹង lambda ក៏ដោយអីក៏ដោយអត់សំខាន់ទេសំខាន់តាំងឲ្យរកឲ្យចេញគេ lambda ស្អីទេមិនក្បាច់ lambda OK តើសមីការសម្គាល់វាគឺមិនបាទស្អីបាននេះបាទ A ការ៉េទៀតដក 6A បូកនឹង9ស្មើ0បាទអញ្ចឹងមកដល់ត្រង់ហ្នឹងយើងធ្វើតាម delta ទៅឬក៏ធ្វើតាមផ្សេងតាមវាស្ថិតនៅលើជំរឿសរបស់យើងឯងអញ្ចឹងបើយើងប្រើតាម delta គឺរូបមន្តដដែល បើអ្នកទាំងអស់គ្នាអត់ទាន់ចាំរូបមន្ត delta នេះសរសេរដូចគ្រូចឹងមកសេរូបមន្តវាសិនហើយចាំជួសចូលដើម្បីយើងចាំរូបមន្តផងបាទចូលមកបាទអញ្ចឹងកន្លែង B ជួសដោយប្រមាណ B បាទដក6អញ្ចឹងយើងបានដក6ការ៉េដក4ដង A ម៉ាន1 C 9អឺអ្នកទាំងអស់គ្នាអាកន្លែងនេះណាពេលខ្លះអ្នកទាំងអស់គ្នាភ្លេចដាក់ដកអ្នកទាំងអស់គ្នាដាក់ចេះខុសការ៉េតែ6ទេតែតែប៉ុណ្្នឹងអានឹងការ៉េទាំងអស់គ្នាទាំងដកទៀតបើអ្នកទាំងអស់គ្នាដាក់អញ្ចឹងវាទៅជាដក36ហើយប៉ុន្តែកាលណាដាក់វងចកចេះមានន័យថាការ៉េរួមអញ្ចឹងដកស្វ័យគុណគូបូកវិញអញ្ចឹងបាន36ដក4គុណ9 36ដែរអញ្ចឹងស្មើប៉ុន្មាន0អញ្ចឹងដោយសារ delta បើវាស្មើ0អញ្ចឹងនាំឲ្យសមីការសម្គាល់មានឬមិនបាទ A0 ស្មើអីស្មើនឹងដក B នៅលើ 2A បាទអ្នកទាំងគ្នាដឹងហេតុអីរូបមន្តវាចេញអញ្ចឹងឯងមិនមិនចេញចេះដូចគ្នាទេតាមពិតរូបមន្តដើមវាអញ្ចឹងដូចតែគ្នាទេប៉ុន្តែក្នុងករណី delta ស្មើអី0អញ្ចឹងកន្លែង delta មកគេមលុបចោលបាត់អញ្ចឹងមកសល់អីទៅដក B នៅលើ2 2A ឃើញទេបាទអញ្ចឹង B របស់យើងប៉ុន្មានដក6នៅលើ 2A A របស់យើង1ទេ1គុណ2 2ដដែលដកគុណដកបូកអញ្ចឹង6ចា2បានបាន3បាទអញ្ចឹងសមីការដឺក្រេទី2ប៉ុន្តែមានរឹសតែមួយរកទៅឃើញមួយតែប៉ុតវាមាន2គុណ2វាដូចគ្នាណាអញ្ចឹងហៅថារឹសដប់អញ្ចឹងកាលណារឹសដប់ទម្រង់ចម្លើយរបស់វាយ៉ាងម៉េចអញ្ចឹងគេបាន y ស្មើ ax បូកជាមួយនឹង b កតា e ស្វ័យគុណ r0x ឬក៏ស្មើជាមួយនឹង ax ឯទៀតបូកជាមួយនឹង b e ស្វ័យគុណ 3x ណាដែល a b ជារបស់ a បាទអញ្ចឹងយើងដល់ចម្លើយហើយប៉ុណ្ណឹងអញ្ចឹងដូចនេះ y ស្មើជាមួយនឹង ax បូកជាមួយនឹង b e ស្វ័យគុណ 3x ab ជារបស់ a OK ឥឡូវគូថែមឧទាហរណ៍មួយទៀតដើម្បីឲ្យគ្រប់ទាំង3ករណីឧទាហរណ៍ទី3ដោះស្រាយសមីការបាទសមីការ différentiel ដែលមានទម្រង់អឺ y សកុងបូកជាមួយនឹង2 y ព្រាមបូកជាមួយនឹង 2y ស្មើ0អញ្ចឹងឧទាហរណ៍ទី3នេះគេឲ្យដោះស្រាយសមីការ différentiel ដែរនៅក្នុងនេះគេមិនបាច់បញ្ជាក់ថាសមីការ différentiel ទេណាគេមិនបាច់ប្រើពាក្យ différentiel ទេឲ្យតែមានសមីការដែលតាក់ទង derivative គេហៅសមីការ différentiel ហើយណាអញ្ចឹងសមីការសម្គាល់បាទអញ្ចឹងយើងបាន a ការ៉េទៀតបូកជាមួយនឹង 2a បូកជាមួយនឹង2ស្មើ0បាទអញ្ចឹងយើងប្រើតាម delta ដដែល delta ស្មើនឹង b ការ៉េដក4ដង AC អញ្ចឹង b របស់យើងប៉ុន្មាន2ណាអញ្ចឹង2ការ៉េដក4 A1 C2 អញ្ចឹងវាស្មើនឹង4ដក8អញ្ចឹងស្មើនឹងដក4តូចជាង0មកដល់កន្លែងហ្នឹងសិស្សខ្លះគាត់ថាតូចជាង0គ្មានរឹសគ្មានរឹសហ្នឹងគឺមានន័យថាគ្មានគ្មានរឹសជាចំនួនពិតតើនេះតែវាមានរឹសជាចំនួន complex ឆ្លាស់ឆ្លាស់គ្នាដល់គាត់ធ្លាប់តែ delta តូច0គ្មានរឹសគាត់ច្រឡំថាសមីការ differential ក៏អត់រឹសដែរណាតែវាមិនអញ្ចឹងទេយើងទៅរករឹសគាត់រឹសវាជាចំនួន complex ណាបាទអញ្ចឹងនាំឲ្យ a អងបាទអាហ្នឹងដាក់ចូលគ្នាតែម្ដងទៅណាភាសាវាឆ្លាស់គ្នាអញ្ចឹង a ស្មើអីដក b បូកឬដកអីគេឬការ៉េដែល delta នៅលើអី 2a ដដែលខ្ញុំដាក់ចូលគ្នាបូកដក b របស់វាប៉ុន្មាន2អញ្ចឹងដក2បូកឬដក delta របស់យើងប៉ុន្មានដក4 a របស់យើងប៉ុន្មាន1អញ្ចឹងគុណ2បាន2ដែរតមទៀតដកនៅក្នុង radical យើងធ្លាប់រៀនការ complex យើងជួសវាដោយអីដោយ y ការ៉េ ចឹង 4 e រេនៅលើ2ចានេះយើងផ្ដាច់វាមកដក2នៅលើ2អានេះបូកដកដាក់បូកដកទៅវិញបាទ4ចេញពីរឹសមកបាន2 e ការ៉េចេញមកបាន e នៅលើ2អញ្ចឹងយើងធ្វើការសម្រួលវាទៅ2លើ2បានប៉ុន្មានបាន1ណាហើយអានោះយើងបានប៉ុន្មានបូកឬដក1ដែរតែនៅក្នុងគណិតវិទ្យាមេគុណ1យើងអត់សរសេរទេណាអញ្ចឹងពេលនេះអាល់ហ្វាយើងប្រហែលបាទអាល់ហ្វាប៉ុន្មានដក1បេតាបេតាគឺមេគុណ e មេគុណ e ប៉ុន្មានបាទ1អញ្ចឹងយើងយកទៅជំនួសក្នុងរូបមន្តរបស់យើងទៅបាទអញ្ចឹងយើងបាន y របស់យើងគឺ a កបេតា x បូកជាមួយនឹង b ស៊ីនបេតា x ហើយ e ស្វ័យគុណអាល់ហ្វា x បាទអញ្ចឹង a ជាមេគុណដែលយើងអត់ស្គាល់យើងទៅសេ a ដដែលកុសនៃបេតាបេតាគឺមេគុណ e មេគុណ e ប៉ុន្មាន1ណាអញ្ចឹង1គុណ x គឺ x ដដែលបូកជាមួយនឹង b ស៊ីន x អឺស្វ័យគុណអាល់ហ្វាអាល់ហ្វាគឺផ្នែកពិតផ្នែកពិតវាប៉ុន្មានដក1អញ្ចឹងដក1គុណ x បានដកដក x ណាបាទប៉ុណ្ណឹងរួចរាល់ដូចនេះ y ស្មើនឹង a ក x បូកជាមួយនឹង b ស៊ីន x កតា e ស្វ័យគុណដក x ដែល a និង b ជាចំនួនថេដែលយើងអត់ស្គាល់ណាតាំងវា a b ជារបស់ r បាទបាទនេះគឺឧទាហរណ៍ទាំង3ដែលតាក់ទងជាមួយនឹងខ្លឹមសារនៃមេរៀនរបស់យើង3ករណីដែរណា។